ម៉ូតូរត់តែវាបុកបន្ថែម បងគេបុកហើយគាត់ដកសោម៉ូតូបងគាត់កាន់ដៃ អឺ គាត់កាន់រត់មកគេបុកទៅហើយបងបុកងាប់យើងបង អញ្ចឹងបានន័យថាតាមបុកបន្ថែម បាទតាមបុកបន្ថែម គាត់ដកសោមក ថ្ងៃមើលគាត់ដកសោដកសោរត់មកហើយនឹងវាបុកបន្ថែមហ្មង អឺ ម៉ូតូរត់ថ្ងៃមើល មើល បាទយើងឃើញស្នាមបាទចំណុចដែលបុកណាបាទហើយម៉ូតូនៅខាងមុខនេះហើយមនុស្សបាទទៅហួសចំណុចនោះទៀតបាទគឺមនុស្សបាទស្លាប់នៅក្នុងថ្លុកឈាមបាទយ៉ាងរន្ធត់ខ្លាំងមែនទែនតែម្ដងបន្ទាប់ពីកើតហេតុបាទរថយន្តអឺដែលបុកបាទម៉ូតូខាងលើនោះគឺបានគេចបាត់ស្រមោលបាទពីចំណុចនៃទីតាំងកន្លែងកើតហេតុបាទសល់ទុកបាទស្លាកលេខរថយន្តនៅត្រង់ចំណុចកន្លែងកើតហេតុបាទគឺស្លាកលេខ បាទភ្នំពេញ 2BW បាទ77និង19បាទ ថ្ងៃមើលសោថ្ងៃចាំមើលសោ មូគេអាដៃចេះត្រូវអត់បង បង បាទ បុកបុកភ្លាមដកសោកាត់ អោបជាប់ដៃខ្ញុំសួរចឹងមានតែគាត់មកបាំងឲ្យគាត់ដកសោសោម៉ូតូគាត់រត់ គេបុកបន្ថែម អូ នេះ អានេះវាចង់ប្រហើយ សោម៉ូតូទៅជាប់ដៃ សាហាវមែនបើអញ្ចឹងមែន អានេះលើសៀមទេបងសៀមវាមិនដល់ហ្នឹងទេតែនេះវាអត់យល់ខ្មែរគ្នាវា ហើយដល់ពេលបុកហើយបើករត់ក្រោយទៅ រត់វាសល់តែផ្លាកលេខទេ អូនឯងមានអីផ្ដាំផ្ញើទៅម្ចាស់ឡាននេះដែល អឺប្រាំឆ្នាំអម្ចាស់ឡានអឺឯងអត់ទទួលរយគូសាគេទេឯងកូនពុនកូនគេណាគេចិញ្ចឹមអានឹកកូនគេទេហើយបើឯងស្វឹងកុំបើកបឲ្យបើកប្រមាថរឿងជីវិតគេបុកគេហាចុះមើលទៅកុំបើកបុកថែមអានឹកគូសាគេណាឯងប្រាំទៅវាបងវីដេអូហ្នឹង អញ្ចឹងកូនគាត់ប្រហែលនេះអូន ពីរនាក់ហ្មង ពីរនាក់នេះសិតតែកូនរបស់គាត់ កូនគាត់ទាំងពីរបង អូអាណិតណាស់បាទកូនប្រុសកូនស្រីបាទយំ តែមើលមើលសោ មុខបាទគួយសម្លឹងមើលសពឪពុកបាទដែលស្លាប់ដោយហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលបកកឡើងដោយរថយន្តមួយគ្រឿងយកតនឹងថាប្រភេទអីទេប៉ុន្តែបើសល់ទុកស្លាកលេខនៅត្រង់ចំណុចនៃទីតាំងកន្លែងកើតហេតុតែម្ដង អាហ្នឹងសាហាវណាស់គឺឡើងវាគេថាទុកទៅវាមើលទៅអត់ច្រើនវាទុកដាច់ជីវិតមកអានេះសាហាវណាស់អានេះសាហាវណាស់អានេះសាហាវណាស់ នេះឆាយនៅនឹងតើ សាហាវណាស់អាអាសោពុនគេទេអាឃើញពុនគេអត់អាណាចាំពុនពុនកូនគេជួយឯងអាគូនហើយតែឯងជាសាច់ហើយហើយមើល គាត់បាត់ហើយនឹងឡាន វារូបគាត់នៅជុំនេះ បុកហើយគ្នាកាន់សោម៉ូតូរត់វាបុកងាប់ វារូបគាត់ជុំសាច់ហើយសាហាវណាស់ហើយអានេះរូបគាត់ជុំសាច់ ជួយម៉ែជួយម៉ែ ទុកទៅចោលម៉ូតូឡានបុកអូសទៀត អូថាឲ្យវាសាហាវណាស់សាហាវណាស់បើ ហើយយើងឃើញថាចំណុចទីតាំងកន្លែងកើតហេតុនេះគឺបើសល់ទុកបាទបាទភាពទុកសោកបាទសោកសៅខ្លាំងមែនទែនពីសាច់ញាតិរបស់ជនរងគ្រោះដែលស្លាប់បាត់បង់អាយុជីវិតបាទយ៉ាងណាធម៌បាទមានទាំងប្រពន្ធបាទមានទាំងកូននិងសាច់ញាតិជាច្រើនបានចុះមកទីតាំងចំណុចកន្លែងកើតហេតុមើលសភាពជាក់ស្ដែងបាទកន្លែងកើតហេតុនេះយើងដឹងថាតើខាងណាខុសខាងណាត្រូវទេប៉ុន្តែរថយន្តបានបើករត់គេចចេញពីចំណុចកន្លែងកើតហេតុប៉ុន្តែប្រហែលជាមិនអាចដូចខ្លួនទេព្រោះអីបសល់ទុកស្លាកលេខនៅត្រង់ចំណុចកន្លែងកើតហេតុហ្នឹងតែម្ដងបាទប្រហែលជាគាត់អត់ដឹងថារថយន្តរបស់គាត់ត្រូវបានជ្រុះស្លាកលេខបាននៅត្រង់ចំណុចកន្លែងកើតហេតុទេបងស្រីជាគ្រួសាររបស់គាត់ណាបងបងស្រីឲ្យពេលមុនកើតហេតុគាត់មកពីណាវិញហើយបងដឹងហ៎ គាត់ចេញទៅធ្វើការគាត់ទៅទិញបាយហូប អូទៅទិញបាយហូបអត់ទាន់ហូបបាយទេ អត់ទាន់ហូបបាយទេគាត់ត្រឡប់គាត់គាត់អត់ហូបបាយងាយទេតើគាត់ដល់ម៉ោងចប់ការងារគាត់បានគាត់ទៅទិញបាយហូបរាល់ថ្ងៃ អូ ម្ដងគាត់មកអត់អីទេតែថ្ងៃហ្នឹងគាត់មកកន្លែងវងមូលហ្នឹងអត់ផុតហើយខ្ញុំក៏អត់ដឹងថាគាត់មកដែរបើរាល់ដងខ្ញុំមិនដែលគាត់មកទេខ្ញុំមកមួយគាត់ អូចុះពេល ទូរស័ព្ទអត់អីហើយនេះអាសៅម៉ូតូគាត់ដករត់គាត់ដកជាប់ដៃនេះ យល់ហើយចង់និយាយថាគេទេមកសັບ ចាគាត់ទេមកខ្ញុំហើយខ្ញុំមិនជឿទេខ្ញុំថាគេកុហកខ្ញុំហ្នឹងគាត់នៅមួយខ្ញុំមិញមិញនេះចាស់ហេតុអីបានគេទេមកថាប្តីបងឯងគ្រោះថ្នាក់ចរា មិន ចរណ៍ ដឹងគេទេ ហើយដឹង ឲ្យទៀតណាអ្នកទេ អូតែមិនចេញពីបងឯងមួយផ្លែតហ្នឹងទេ នេះបង តបតែមួយផ្លេតហ្នឹងទេហើយខ្ញុំក៏ថាកុហកខ្ញុំហីប្តីខ្ញុំនៅនឹងមិញសោះ BW 77 19បងភ្នំពេញដាច់ផ្លេខហ្នឹងនៅលើម៉ូតូឥឡូវខាងអាសាព័ត៌មានយើងគាត់ទុក គាត់ឯងបងគាត់ឯងចើយគាត់ឯងចើយគាត់ឯងឡានហើយគាត់ឯងចើដាក់ទៅ ដាច់ផ្លាកលេខទៅហ្នឹងបងដាច់ផ្លាកលេខ បងផេបងផេឡានហ្នឹងបងផេនេះនេះឈ្មោះវាអត់ទេឡាឡានហ្នឹងអឺឆ្នាំ2023បងផេគាត់ណាគាត់ណាបន្តគេបុកទៅ គេស្វាយចុះមកធ្វើការនៅម្ដុំនេះបង គេនេះក្នុងឡាន អូអញ្ចឹងបានទៅមកបាយពីបងមកផ្លែតហ្នឹងទេមកទិញបាយហូបក៏ពេលមានគេតែមកបែរជាទទួលបានតែប្តីបងស្លាប់ទៅវិញបាទនៅក្នុងហេតុការណ៍នេះបើតាមការស្មានពីសាច់ញាតិរបស់ជនរងគ្រោះដែលស្លាប់បាត់បង់អាយុជីវិតថារថយន្តបាទពេលដែលបុកជាមួយនឹងម៉ូតូហើយនឹងគឺអាចនឹងព្យាយាមបាទនឹងតាមបាទបុកអឺជនរងគ្រោះបាទដែលជាម្ចាស់ម៉ូតូបន្ថែមឲ្យស្លាប់បាត់បង់អាយុជីវិតតែម្ដងព្រោះអីនៅលើដៃរបស់ជនរងគ្រោះគឺមានកាន់សោម៉ូតូបាទជាប់នឹងដៃហើយម៉ូតូនេះក៏យើងឃើញថាសេរីខ្ពស់ដែរអញ្ចឹងបានន័យថាម៉ូតូនេះมันអាចនឹងអឺខូចបាទគ្រាប់សោឬមួយក៏អីនោះទេបាទប៉ុន្តែយ៉ាងណាមិញអានេះយើងមិនទាន់ច្បាស់ការថាតើគណៈពេលហ្នឹងរថយន្តបាទព្យាយាមនៃការបុកបន្ថែមឬមួយក៏គណៈពេលហ្នឹងមនុស្សទៀតទៅឆ្ងាយហើយរថយន្តបើកទៅមុខទៀតហើយក៏កិនចំឬមួយយ៉ាងណាយើងអត់ទាន់ដឹងច្បាស់ទេប៉ុន្តែអានេះគាត់ថាតាមការស្មានរបស់សាច់ញាតិជនរងគ្រោះបាទដែលស្លាប់បាត់បង់អាយុជីវិតថាអាចនឹងពេលដែលបុកជនរងគ្រោះហើយជនរងគ្រោះគឺកាន់សោម៉ូតូបាទព្យាយាមនៃការរត់ប៉ុន្តែត្រូវបានរថយន្តបាទតាមបុកបន្ថែមមកដល់ឲ្យស្លាប់បាត់បង់អាយុជីវិត។